លាក់ទាំងឈ្មោះលាក់ទាំងតួប្រាសាទនោះគឺប្រាសាទលាក់នាគនៅក្នុងតំបន់សៀមរាបមានប្រាសាទលាក់ខ្លួនជាច្រើនទស្សនិកជនបានដេញហើយតាសៀមរាបសម្បូរនៅប្រាង្គប្រាសាទល្បីល្បីតូចធំទៅថ្ងៃនេះខ្ញុំបានមកដល់ក្នុងភូមិស្រែចង្ហូតដើម្បីធ្វើដំណើរឆ្ពោះទៅរកប្រាសាទតូចធំនៅជុំវិញនៃស្រុកបន្ទាយស្រីប្រាង្គប្រាសាទនេះពុំសូវមានទស្សនិកជននិងភ្ញៀវបរទេសទៅដល់ទេដោយសារផ្លូវពិបាកក្នុងការធ្វើដំណើរប្រាសាទលាក់នាងគឺជាប្រាសាទមួយដែលសាងសង់អំពីឥដ្ឋតូចមួយប្រាង្គប្រាសាទនេះស្ថិតនៅជើងភ្នំបូកចំណែកឯស្ថាបត្យកម្មរបស់ប្រាសាទនេះមានតួប៉មតែមួយធ្វើអំពីឥដ្ឋនិងមានផ្តែរធ្វើអំពីថ្មភក់ដែលឆ្លាក់យ៉ាងល្អប្រណិតតាមរចនាបថប្រាក់គុនិងប្រែរូបអ្នកទាំងអស់គ្នាបើយោងទៅតាមឯកសារមួយចំនួនណាលុះដល់ចុងសតវត្សទី12ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ប្រាសាទនេះធ្លាប់ត្រូវបានគេកែប្រែទៅជាមន្ទីរពេទ្យបុរាណមួយអ្នកទាំងអស់គ្នាក្នុងចំណោមមន្ទីរពេទ្យទាំង102នៃព្រះរាជាណាចក្រខ្មែរកាលពីសម័យដើមអ្នកទាំងអស់គ្នាបើយើងមើលទៅមឈូសទ្វារខាងត្បូងបានបញ្ជាក់ថាប្រាសាទនេះកសាងឡើងដើម្បីឧទ្ទិសដល់ព្រះសិវៈក្នុងព្រហ្មញ្ញសាសនាតាមរយៈសាលាចារឹក K265 ប្រាសាទនេះបានសាងសង់បែរមុខទៅទិសខាងកើតដែលមានក្លងទ្វារចំនួន2មួយបែរទៅលិចមួយទៀតបែរទៅកើតចំណែកឯនៅមុខតួប្រាសាទចម្ងាយប្រហែល100ម៉ែត្រយើងមានឃើញស្រះទឹកមួយកន្លែងដែលមានទំហំធំល្មមស្រះទឹកនេះក៏ជាប្រភពទឹកដ៏សំខាន់សម្រាប់អ្នកបួងសួងឬប្រជាជនដែលរស់នៅម្ដុំនោះការពារនិងគោរពបូជានៅជុំវិញបរិវេណប្រាសាទលាក់នាងស្ទើរគ្រប់សម័យកាលអ្នកទាំងអស់គ្នាបើយើងនិយាយពីរឿងជំនឿនិងសាសនាវិញប្រាសាទនេះក៏ធ្លាប់បានអ្នកភូមិធ្វើពិធីផ្សេងផ្សេងដូចជាពិធីសុំទឹកភ្លៀងពិធីបួងសួងផ្សេងផ្សេងណាអ្នកនរគ្នាដោយសារទីនេះមានការជឿទឹកចិត្តដូចជាស័ក្តិសិទ្ធិនៅក្នុងអបិយជំនឿរបស់អ្នកភូមិនៅម្ដុំនេះដូចជាភូមិស្រែចហូតមានទំនៀមទម្លាប់តាំងពីដើមដូនពីតាយូរមកហើយគេធ្វើសម្រាប់មួយឆ្នាំម្ដងពេលដែលអត់មានភ្លៀងធ្លាក់នៅខែប្រាំងខែអុយណាចិត្តដល់ខែប្រសាអ្នកភូមិក៏ញ៉ាំគ្នាញ៉ាំគ្នាធ្វើពិធីសុំទឹកភ្លៀងនេះដើម្បីឲ្យមានទឹកមានភ្លៀងមានភក់ធ្វើស្រែធ្វើសិចការណាចំណែកឯឈ្មោះលាក់នាងមិនមែនជាឈ្មោះដើមតាំងពីសម័យអង្គរទេអ្នកគ្នាគ្នាប៉ុន្តែជាឈ្មោះដែលអ្នកស្រុកហៅតតគ្នាតាំងពីរឿងព្រេងនិទានបើយើងនិយាយពីរឿងព្រេងវិញគេតំណាលថាកាលពីដើមឡើយមានស្ដេចតម្រិះមួយអង្គបានសាងសង់ប្រាសាទនេះឡើងដើម្បីលាក់ទុកបុត្រីលាក់នាងរបស់ព្រះអង្គទុកឲ្យនៅឆ្ងាយពីភ្នែកអ្នកដទៃអ្នកនរគ្នាអានេះជារឿងព្រេងទេនេះហើយប្រាសាទនេះសាងសង់ក្នុងសតវត្សទី10អ្នកទាំងអស់គ្នាដែលបើថាចង់មកលេងអីប្រាសាទនេះមានទីតាំងនៅភូមិស្រែចហូតជាជើងភ្នំបូកបណ្ដោយនៅក្នុងភូមិស្រែចហូតសង្កាត់ក្រុងរុនត្អែកនៅសៀមរាបយើងនេះឯងអ្នកទាំងអស់គ្នាស្រុកបន្ទាយស្រីហើយក៏តាមរកប្រាសាទនេះ2 3ថ្ងៃហើយរកវាមិនឃើញព្រោះអីអត់មានផ្លូវចូលបណ្ដោយខែនេះខែភាសាទៀតក៏បាក់នឹងចូលបណ្ដោយក៏វីដេអូខ្ញុំតែមានតែប៉ុណ្ណេះឯងបងប្អូនអរគ្នាបកកែប្រកាន់អុយបើសិនណាខ្ញុំនិយាយទៅលឺលួសដូចជាខ្វះខាតក្នុងត្រង់ចំណុចណាមួយណាបងប្អូនអរគ្នាក៏សូមអភ័យទោសពីខ្ញុំបាទផងដោយសារខ្ញុំវាមិននិយាយបានក្បោះក្បាយដូចជាច្បាស់លឿប្រហែលទេបើសិនជាខុសដូចជាខ្វះអុយកុំប្រកែប្រកាន់ខ្ញុំអុយណាអ្នកគ្នាព្រោះអុយចង់បង្កើតវីដេអូនេះឡើងដើម្បីឲ្យបងប្អូនអ្នកឆ្ងាយឆ្ងាយបានស្គាល់ប្រាសាទដូចជាកន្លែងដើរលេងណាដែលគេមិនសូវបានស្គាល់បានឃើញណាក៏ខ្ញុំដើរថតដើម្បីផ្សព្វផ្សាយកន្លែងវប្បធម៌ដូចជាអរិយធម៌របស់ដូនតាយើងដែលបានបន្សល់ទុកណាហើយក៏សូមពឹងបងប្អូនកុំភ្លេចទៅចូល follow page ខ្ញុំអ្នកមួយផងបងប្អូនទាំងគ្នានិង comment share កុំភ្លេចទៅចូល subscribe YouTube ខ្ញុំអ្នកមួយផងបងប្អូនទាំងគ្នាឲ្យឆាប់ឡើងវីដេអូយើងមានតែប៉ុណ្ណេះបងប្អូន bye bye អ្នកទាំងអស់គ្នាសូមអរគុណ។